ថ្ងៃនេះមកឲ្យលេងស្រែស្រូវកាហ្វេហើយជូនមេមកលេងមេជូនប្រពន្ធមកលេងម្ដងមើលទៅទេសភាពវាស្អាតក៏មានគេលក់នំគេទួលទេសភាពវាស្អាតមកខានមកយូរដល់ឥឡូវទេសភាពវាស្អាតណាស្អាតស្អាតមែនស្អាតមែនឥឡូវគេរៀបចំមកទៅស្អាតដែរទេសភាពគេរៀបចំមកមានឈូកមានអីមានកន្លែងថតរូបច្រើនដែរណាហើយមានបន្ទប់ VIP មានទាគេជិះទឹកជិះពងខែលិចទៀតអូមាននេះតាន់មកហៅបុកលហុងគេបុកលហុងទៅសាមុនហៅបុកលហុងទៅសាមុនអូសាច់គោអាំងមានសាច់គោអាំងនេះហៅមានសាច់គោអាំង។